ព្រះមហាថែរដ្ឋេរានិរៈគ្រប់ព្រះអង្គជាទីគោរពស្ថាបនាកាយដែរ On top of the top, young Bakat and I came back. Then I only cut off all Sato and the profane for those cousins. Kim Pakarana, Lopun Tay, and Lupertian, they come up people, put the cat, Samakum Kumai, Watt Munisotaram, Rod Munisota, Promptian Brasong, Nanaja, Kanakamaka, Watt. មានសេចក្តីសោមនស្សរីករាយជាទីបំផុតចំពោះព្រះអធិមនីមង្សាញាណសារោប្រជាអធិការវត្តមនីសតារាមដែលជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដែលត្រូវបានព្រះសង្ឃនិយុត្តនៃគណៈរមញ្ញាធិការនិងរដ្ឋាភិបាលប្រទេសស្រីលង្កាប្រគេននូវផ្លិតយុះនិងគោរមងារយុះជាមហាសង្ឃាធិបតីពហុជនៈ ចរណបាវចនៈវិសារតៈដ៏គួរឲ្យកោតស្ញប់ស្ញែងក្រៃលែងក្នុងវរោកាសដ៏ប្រសើរថ្លៃថ្លានេះខ្ញុំប្រកាសរណាយើងខ្ញុំប្រកាសណាសូមសម្ដែងនៅការអបអរសាទរនិងសូមកោតសរសើរដល់យ៉ាងក្រៃលែងចំពោះទឹកប្រទេសដ៏ល្អបរិសុទ្ធនិងការស្រឡាញ់រាប់អានយ៉ាងជ្រាលជ្រៅពីសំណាក់ ព្រះសង្ឃនាយកនៃគណៈរមញ្ញាធិការនិងរដ្ឋាភិបាលប្រទេសស្រីលង្កាដែលបានប្រគេននូវព្រះយុត្តនិងគោរមងារយុត្តដល់ឧត្តមឧត្តមថ្លៃថ្លានេះការប្រគេននូវព្រះយុត្តនិងគោរមងារយុត្តនេះពិតជាស័ក្តិសមចំពោះព្រះអធិមនីមង្សាញាណសារោដែលជាបញ្ញវន្តសង្ឃខ្មែរមួយអង្គពោពេញទៅដោយសមត្ថភាព កតិស័ព្ទនឹងចំណេះដឹងទាំងផ្នែកពុទ្ធិចៈនិងអាណាចក្រព្រមទាំងបានដឹកនាំពុទ្ធបរិស័ទឲ្យបានយល់ដឹងនិងបដិបត្តិតាមពុទ្ធោវាទជាពិសេសដឹកនាំវិស័យប្រពុទ្ធសាសនាខ្មែរឲ្យមានភាពរីចម្រើនសុខសាយនៅក្នុងសហរដ្ឋអាមេរិកព្រមទាំងប្រទេសកម្ពុជាកម្ពុជាក្រោមនិងនៅលើឆាកអន្តរជាតិទៀតផង យើងខ្ញុំបកករណាទាំងអស់គ្នាសូមប្រគេនពរសព្វសាធុការពរចំពោះព្រះមហាសង្ឃាធិបតីអធិមនីមង្សាញាណសារោប្រកបដោយពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីគ្លៀងគ្លាលើយសូមព្រះមហាសង្ឃាធិបតីព្រះមេត្តាទទួលនូវការគោរពសក្ការៈដល់ពងពួក ពីខ្ញុំប្រកាសរណាទាំងអស់គ្នាថ្ងៃច័ន្ទទី8រោចខែជេឆ្នាំរោងឆ្លងស័កពុទ្ធសករាជ2568ធ្វើនៅវត្តមេនីសតារាមថ្ងៃទី29ខែមិថុនាឆ្នាំ2026អនុប្រធាននៃក្រុមអភិបាលហត្ថលេខាលោកប៊ុនថេសូមអរព្រះគុណសូមអរគុណសូមអរគុណ អរបានបងប្អូនទីអត្រៃដល់សេចក្តីគោរពសូមប្រាថ្នាបង្គំចំពោះព្រះមហាថេរៈដល់សេចក្តីគោរពសូមប្រាថ្នាបង្គំចំពោះព្រះមហាសង្ឃាធិបតីដល់សេចក្តីគោរពច្រាស់ថ្លាជាទីបំផុតខ្ញុំកណ្ណាសូមបង្កាសដើម្បីបានអាននៅលិខិតអបអសាទរនិងប្រគេនពរដោយតទៅពុទ្ធិកសមាគមខ្មែរវត្តមូនីសតារាមរដ្ឋមីនីសូរ៉ាដឹកមីនីសូរ៉ា Cambodian Buddhist Society លិខិតអបអសាទរនិងប្រគេនពរខ្ញុំប្រកាសរណាភិក្ខុធម្មថេរោជុំវិចិត្រព្រះគ្រូសូតនិងជាព្រះអនុប្រធានទី1នៃក្រុមអភិបាលពុទ្ធិកសមាគមវត្តខ្មែរមូនីសតារាមរដ្ឋមីនីសូតា
ព្រមទាំងព្រះសង្ឃនិងអាចារ្យគណៈកម្មការវត្តមានសេចក្តីសូមអរគុណរីករាយជាទីបំផុតចំពោះព្រះអធិបតីមន្តសាងមានអសារោប្រចាំអធិការវត្តមុនីសុតារាមនិងជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរស្រុកអាមេរិកដែលត្រូវបានគណៈសង្ឃនាយកនៃគណៈរាមញ្ញនិកាយនិងរដ្ឋាភិបាលប្រទេសសីឡង្កាបានប្រគេននូវធ្លឹកយុសនិងក្រមងារកិត្តិយសជាព្រះមហាសង្ឃាធិបតី ពហុជនៈចរណៈបាវចនៈវិសារតៈដ៏គួរឲ្យកោតសញ្ញាស្ញែងយ៉ាងក្រៃលែងក្នុងបរិបទដ៏ប្រសើរថ្លៃខ្លាំងនេះយើងខ្ញុំប្រកាសរណាសូមសម្ដែងនូវការអបអរសាទរនិងកោតសរសើរដោយយ៉ាងក្រៃលែងចំពោះទឹកប្រទេសដ៏ល្អបរិសុទ្ធនិងការស្រឡាញ់រាប់អានយ៉ាងជ្រាលជ្រៅពីសំណាក់ព្រះសង្ឃនាយកគណៈរាមញ្ញមហានិកាយ និងក្រុមងារកិត្តិយសដល់ដល់ដល់ថ្លៃថ្លានេះការប្រគេននូវព្រះយុសនិងក្រុមងារកិត្តិយសនេះពិតជាស័ក្តិសមចំពោះព្រះអធិមុនីមង្សាយានអសារោដែលជាបញ្ញវន្តសំខាន់មួយព្រះអង្គពោពេញទៅដោយសមត្ថភាពកិត្តិស័ក្តិនិងចំណេះដឹងទាំងផ្នែកពុទ្ធចក្រនិងអាណាចក្រព្រមទាំងបានដឹកនាំព្រះពុទ្ធបរិស័ទ ឲ្យបានយល់ដឹងនិងបដិបត្តិតាមពុទ្ធោវាទជាពិសេសដឹកនាំវិស័យព្រះពុទ្ធសាសនាខ្មែរឲ្យមានភាពរីកចម្រើនសុខសាយទៅនៅក្នុងសារដ្ឋអាមេរិកព្រមទាំងប្រទេសកម្ពុជាក្រោមនិងនៅលើឆាកអន្តរជាតិទៀតផងខ្ញុំប្រកាសរណាទាំងអស់គ្នាសូមប្រកេនសព្វសាទូការពោចំពោះព្រះមហាសង្ឃាធិបតីអធិមុនីមង្សាញាណសារោប្រកបដោយពុទ្ធពលទាំងឡាយ 4 ប្រការគឺ អាយុវណ្ណៈនិងពលៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយសូមព្រះមហាសង្ឃាធិបតីមេត្តាទទួលនឹងការគោរពសក្ការៈដ៏ពុំពុះពីខ្ញុំប្រកាសរណាទាំងអស់គ្នាថ្ងៃច័ន្ទ 7រោចខែចេត្រឆ្នាំរោងឆាស័កពុទ្ធសករាជ2538ធ្វើនៅវត្តមនីសុតារាមថ្ងៃទី6ខែមិថុនាឆ្នាំ2029 ព្រះគ្រូសោតនិងជាព្រះអនុប្រធានទី1នៃក្រុមអភិបាលហត្ថលេខាភិក្ខុធម្មធេរោជុំវិចិត្រនេះគឺជាសារលិខិតអបអរសាទរដែលសរសេរនឹងដំណាងព្រះសង្ឃនិងពុទ្ធបរិស័ទនៅក្នុងវត្តមនីសតានក្រមនីសតានទាំងមូលសូមអរគុណនិងអរគុណឥឡូវនេះសូមអញ្ជើញឧបាសិកាសុចារីអាចជាភាសាអង់គ្លេស Certificate of recognition in their great responsibility as custodians of the noble doctrines of Buddhism. It meets numerous anti-Buddhist foreign invasion and natural disaster. The Mahavihara School of Bhikkhus preserved the teachings of Buddha for over 2,500 years, which was introduced by the Venerable Arahant Mahanda into Sri Lanka, which had been sanctified by the Buddha himself by revisiting 3 times. With the passage of time, the Mahavihara Bhikkhu tradition split into various sects and branches, and as a result, at present there exists in Sri Lanka 3 sets. Namely, the Siam Mahanikaya, the Amarapura Mahanikaya, and the Ramana Mahanikaya. The Sri Lanka Ramana Mahanikaya was established on 13 July 1863 by the Most Venerable Mbakahavat Indasa Bhavaranasami Mahatera. The Most Venerable Varapiti Sri Sumita Mahatera and the Most Venerable Pukwakandavi Panananda Mahatera in terms of performing the first higher ordination ceremony at Udakukhepa Sima on the river of King Ganga in Gel. Let it be known that Sri Lanka Ramana Mahanikaya, the prestigious monastic lineage
upon recommendation of His Eminence Chief Prelate and the Executive Committee has conferred on 1st February 2024 upon Venerable Atimani Mansan Nyen Natsarao Thero, the President of the Cambodian Buddhist Monk Society USA, with the honorary title of Maha Sankhya Thapadai Pahujana Sarana Pavajana Visarate, in recognition of his dedication, service to promote Buddha's sasana in Cambodia and USA, to provide welfare services to the community in Sri Lanka and beyond. Given that the headquarters of the Sri Lanka Ramana Mahanikaya number 566 Alvitik Gala Road, Colombo 5, Sri Lanka, as approved by Executive Committee and conferred on February 1st, 2024, with the blessings for good health and courage to continue his great services to the world. The Sri Lanka Ramana Mahanikaya also respectfully appeal to both and lady and clergy of Buddhist world to extend their cooperation and support in the accomplishment of his worthy activities. Thank you.